សួស្តីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះខ្ញុំមានរបៀបលាលាបខ្លួនឲ្យស្បែកសលឿននិងបំបត្តិស្នាមអុចខ្មៅបំបត្តិស្នាមសង្វារយ៉ាងឆាប់រហ័សហើយក្រុមផ្សំរបស់វាគឺមានលេក្រូចចំនួន1លេល្ពៅចំនួន1ម្សៅស៊ុតចំនួន1គ្រីមក្រូចចំនួន1មីណាគុជខ្យងចំនួន1ម្សៅផប់ចំនួន1យកអាថុំចារួចហើយបងប្អូនមកមើលពីការលាយវិញម្ដងសម្រាប់របៀបលាយគឺយើងត្រូវតែដាក់ម្សៅមុនចាយើងដាក់ម្សៅប៉បហើយយើងពៀតវាបន្តិចមកសម្រាប់រូបមន្តលេលេនេះដែរគឺយើងចំណាយលុយតិចហើយអាចលាបបានរហូតដល់2ខែប្រសិទ្ធភាពរបស់វាជួយស្បែកសលឿនបំបត្តិស្នាមអុចខ្មៅបំបត្តិស្នាមសង្វារយ៉ាងឆាប់រហ័សចាយើងពៀតប្រភេទម្សៅហ្នឹងចូលគ្នាឲ្យអស់អញ្ចឹងមកបន្ទាប់ពីយើងពៀតប្រភេទម្សៅនេះចូលគ្នាអស់ហើយទើបអាចដាក់ប្រភេទលេចូលម្ដង
សម្រាប់លេនេះវិញគឺមិនត្រឹមតែធ្វើឲ្យស្បែករបស់យើងសទេថែមទាំងជួយបំបត្តិក្លិនមិនល្អនៅលើខ្លួនរបស់យើងថែមទៀតផងចារួចហើយយើងកូរចូលគ្នាឲ្យសព្វមកចាបន្ទាប់ពីកូរសព្វហើយបងប្អូនដាក់ក្នុងខ្លងឲ្យបានស្អាតហើយទុកដាក់កន្លែងណាដែលគ្មានកម្ដៅថ្ងៃចានាំឲ្យខូចគុណភាពសាច់លេឥឡូវនេះគឺខ្ញុំលាបឲ្យបងប្អូនមើលចាសម្រាប់លេនេះវិញគឺលាបងាយស្រួលចូលស្បែករបស់យើងលាបទៅមិនធ្វើឲ្យសព្រុះឬក៏ស្អិតស្បែករបស់យើងឡើយចាហើយបងប្អូនលាបទៅគឺធ្វើឲ្យប្លែកត្រឹមតែ5ថ្ងៃចាបងប្អូនលាបតែ5ថ្ងៃទេស្បែកនឹងចាប់ផ្ដើមប្លែកហើយសម្រាប់រូបមន្តនេះដែរគឺលាយអស់ត្រឹមតែ20000ជាងទេចាបងប្អូនអាចលាបបានរហូតដល់2ខែចាហើយកុំភ្លេចធ្វើតាមរូបមន្តនេះទាំងអស់គ្នាដើម្បីទទួលបានស្បែកសស្អាតអរគុណច្រើនបងប្អូនទាំងអស់គ្នាបើពេញចិត្តកុំភ្លេច like share subscribe ហើយចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀត